ၶេ អ្នកនរគ្នា សួស្តីអ្នកនរគ្នា សួស្តីអ្នកនរគ្នា សួស្តី អូខេ អ្នកនរគ្នា គឺថ្ងៃនេះគឺយើងមករើសចាវទាំងអស់គ្នានៅអូមីង អូខេ អ្នកនរគ្នា បើសិនជាអ្នកនរគ្នាចង់ឃើញវីដេអូរើសចាវថាល្អមើលប៉ុណ្ណា អញ្ចឹងមានតែទស្សនាហើយនឹងមើលវីដេអូទាំងអស់គ្នា អូខេ អ្នកនរគ្នា បើអ្នកនរគ្នាមើលខាងក្រោយគឺសប្បាយមែនទែន anai. ចឹងវីដេអូហ្នឹងបញ្ចប់ត្រឹមហ្នឹងហើយអ្នកនរគ្នា OK សង្ឃឹមថាអ្នកនរគ្នាចុច like ចុច share ម្នាក់មួយម្នាក់មួយ OK ជួបគ្នានៅវីដេអូក្រោយ bye bye.